ជាបឋមខ្ញុំប្រកាសណាខ្ញុំបាទខំវាសនាសូមលំអោនកាយក្រសែបង្គំប្រគុណម្ចាស់ព្រះតរានុត្តរៈគ្រប់ព្រះអង្គ ដែលព្រះអង្គកំពុងតែគង់ជាវត្តមានក្នុងវេទិកាសាធារណៈនេះជាទីគោរពសក្ការៈ។ សូមគោរពបងប្អូនមួយៗទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីរាប់អាន។ ក្នុងការរស់នៅរបស់មនុស្សក៏ដោយ ក្នុងដំណើរការដឹកនាំបកមួយក៏ដោយ សំខាន់ណាស់មិនអាចខ្វះបានទេ គឺទស្សនវិស័យ។ គុំសំបីតែដឹកនាំប្រទេស ដឹកនាំចលនានយោបាយមួយ សំបីតែដឹកនាំជីវិត ក៏ត្រូវការចាំបាច់នៅទស្សនៈមួយ។ អញ្ចឹងបានខ្ញុំលើកជាទស្សនៈថា ក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់ខ្លួន ការរកឃើញថាតើជីវិតត្រូវរស់នៅដើម្បីអ្វី ឬយើងហៅថាបុព្វហេតុនៃជីវិត គឺជាជោគជ័យដំបូងបំផុតនៃជីវិត។ ខ្ញុំឃើញសារព័ត៌មានច្រើនណាស់ ដែលគេហៅមនុស្សដែលគេចាត់ទុកថាមានជោគជ័យក្នុងជីវិតទៅសម្ភាស ដើម្បីផ្ដល់បទពិសោធន៍ដល់មនុស្សដទៃទៀត ថាតើត្រូវធ្វើម៉េចដើម្បីឲ្យជីវិតនឹងមានជោគជ័យ តើគេអាចនឹងធ្វើឲ្យជីវិតនេះមានជោគជ័យម្ដេចទៅកើត នៅពេលដែលគេមិនទាន់ដឹងថាតើជីវិតរស់នៅដើម្បីអ្វីផងនោះ តើគេអាចនឹងដើរទៅដល់គោលដៅយ៉ាងម៉េចទៅកើត នៅពេលដែលគេមិនដឹងថាតើគោលដៅនោះនៅត្រង់ណាផង។ អញ្ចឹងបានជាពួកយើងខំពន្យល់ឲ្យប្រជាប្រដ្ឋនឹងបានយល់អំពីបុព្វហេតុនៃការរស់ ពីព្រោះយើងយល់ថាតើគេអាចនឹងដើរទៅដល់គោលដៅយ៉ាងម៉េចទៅកើត នៅពេលដែលគេមិនស្គាល់ថាតើជីវិតរបស់គេរស់នៅក្នុងគោលដៅអ្វីផងនោះ។ អញ្ចឹងហើយបានជាការបំភ្លឺឲ្យមនុស្សរស់នៅសប្តាហ៍នឹងបានយល់អំពីបុព្វហេតុនៃការរស់ គឺជារឿងសំខាន់ណាស់ គឺជាកិច្ចការប្រចាំថ្ងៃរបស់យើង។ នេះគឺជាទស្សនៈមួយក្នុងការដឹកនាំនៃចលនារបស់ពួកយើងចំពោះប្រជាពលរដ្ឋរបស់ប្រទេសយើង។ សួរថាតើយើងដឹកនាំពលរដ្ឋយើងយ៉ាងម៉េច? យើងដឹកនាំពលរដ្ឋរបស់យើងឲ្យគាត់បានយល់អំពីបុព្វហេតុនៃការរស់ ប៉ុន្តែជាទូទៅប្រជាពលរដ្ឋខ្មែរយើងរស់នៅតាមទម្លាប់។ បងប្អូនឃើញកន្លែងនេះមួយ គឺជាលក្ខណៈខុសគ្នាដាច់ដោយឡែករបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ និងគណៈបកនយោបាយដទៃទៀត រួមទាំងគណៈបកប្រឆាំងដ៏ធំនៅក្នុងស្រុកខ្មែរផង។ យើងមានទស្សនៈមួយថា ដើម្បីឲ្យមនុស្សទៅរកគោលដៅណាមួយ សំខាន់បំផុតមិនមែនយើងជាអ្នកដឹកនាំមនុស្សនោះទេ ប៉ុន្តែគ្រាន់តែយើងផ្ដល់នៅចំណេះដឹងជាមូលដ្ឋានក្នុងការត្រិះរិះពិចារណា រួចហើយឲ្យមនុស្សនឹងដើរទៅរកគោលដៅដោយខ្លួនឯង។ ទស្សនៈពេលណាមនុស្សនៅក្នុងទីងងឹត យើងជាអ្នកដែលមានភ្នែកអាចទៅឃើញក្នុងទីងងឹត រួចហើយយើងចាប់ដឹកដៃមនុស្សនឹងឲ្យដើរចេញទៅទីភ្លឺទេ ប៉ុន្តែយើងផ្ដល់ពន្លឺនៅកន្លែងងងឹតនឹង រួចហើយទុកឲ្យមនុស្សដើរចេញពីកន្លែងងងឹតនឹងទៅដោយខ្លួនឯង។ នេះគឺជាទស្សនៈការដឹកនាំ គុំសំបីតែដឹកនាំរដ្ឋ ដឹកនាំគណៈបកក៏ដោយ ដឹកនាំខ្លួនក៏ដោយ សំខាន់ណាស់ទស្សនៈ។ ប៉ុន្តែខ្មែរយើងមើលងាយទស្សនៈណាបងប្អូន ក្រកំណត់ហើយមើលងាយកំណត់ទៀត។ ពេលណាយើងនិយាយអញ្ចឹង គាត់និយាយថាម៉េចទេ ខំវាសនាបានក្តិតអាចអី វាបានតែនិយាយនោះ គ្មានបានអីទាំងអស់។ ខ្ញុំទេតកោតគាត់ តែគាត់ខំយកលុយទៅឲ្យគ្រូបង្រៀន តែគ្រាន់តែនិយាយអត់មានតែអីទាំងអស់ ខំប្រឹងលក់តែលក់ភ្លឺទៅឲ្យគ្រូបង្រៀន។ គាត់និយាយអញ្ចឹងណា ជួនកាលគាត់ល្ងង ជួនកាលគាត់ចង់បថោកយើង ប៉ុន្តែកុំភ្លេចណា មនុស្សម្នាក់ម្នាក់តម្លៃមិនមែនអ្នកដទៃឲ្យទេ តម្លៃគឺវានៅក្នុងខ្លួនរបស់បុគ្គលម្នាក់ម្នាក់នឹងតែមក។ តម្លៃពិតប្រាកដគឺជាតម្លៃនៃការងាររបស់ខ្លួន។ ពេលដែលគាត់និយាយបថោកបទៀបយើង គាត់ភ្លេចគិតថាគាត់កំពុងតែធ្វើការងារមួយ។ គាត់និយាយពីយើងថាយើងវាអត់បានការអញ្ចឹងចុះ ប៉ុន្តែកុំភ្លេចណា ពេលដែលគាត់និយាយ យើងកម្លាំងទៅគាត់ហ្នឹង កម្លាំងទៅលើមុខ កម្លាំងទៅលើកាយវិការ ស្ដាប់ពាក្យសម្ដីរបស់គាត់ ហើយយើងវាយតម្លៃគាត់។ គាត់គឺជាតួសម្ដែងមួយ។ តើគាត់សម្ដែងថាម៉េច? គាត់សម្ដែងថាខំវាសនាមានបានកាយ និយាយគ្មានបានកាយទេ បានតែនិយាយតប៉ែបានកាយ។ គាត់សម្ដែងថាអញ្ចឹង ដល់ពេលយើងអ្នកមើល មើលមុខគាត់ មើលកាយវិការរបស់គាត់ ស្ដាប់ពាក្យរបស់គាត់ និយាយទៅកាន់គាត់វិញថាម៉េចទេ? បើឯងមិននិយាយ អញដឹងតែឯងថោកទេណា។ គាត់និយាយនឹងចង់ឲ្យយើងថោកណា គឺវាថោកយើងឯណា ថោកឲ្យគាត់នោះ ព្រោះគាត់ជាមនុស្សតែគ្មានយល់អី ឬយល់ហើយគាត់បំពេញ ដល់ពេលអញ្ចឹងបានយើងប្រើពាក្យថា បើនៅស្ងៀមល្អជាងណា ស្ងៀមជាងស្រដីណា ពីព្រោះអី? ពីព្រោះស្រដីមកវាខាត បើកុំតែនិយាយ អញមិនដឹងឯងថោកទេ។ មនុស្សខ្មែរអញ្ចឹង ពេលដែលគាត់ចេញសកម្មភាពទៅ គាត់នឹកឃើញចង់បថោកអ្នកដទៃ ប៉ុន្តែសូមកុំភ្លេចណា សកម្មភាពរបស់គាត់ ពាក្យសម្ដីក៏ជាសកម្មភាព ការងារផ្សេងផ្សេងក៏ជាសកម្មភាព សកម្មភាពរបស់គាត់វាកំណត់តម្លៃរបស់គាត់។ តែជ្រឹមនៃសប្ងៃវាខំប្រឹងនិយាយ គឺចង់បថោកយើងណា ប៉ុន្តែនិយាយខុសការពិត កាច់មួយកាច់មួយវាថោកអាជ្រឹម បើពេលអ្នកគាំត្រូវអាជ្រឹម វាថោកតាមអាជ្រឹមហ្នឹងទៅ។ ព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាម៉េចទេ? សរសើរឬគាំទ្របុគ្គលដែលមិនគួរគាំទ្រ ចុះនរកបើគេធាក់ពីក្រោយ។ ហេតុអីបានលោកសម្ដែងតែចឹង? ព្រោះលោកអត់ស្គិញណែ ស្គិញស្គិញស្គិញអាមនុស្សនិយាយត្រឡប់ត្រឡប់ហ្នឹង រួចហើយមានអ្នកគាំទ្រទៀត ខ្ញុំថាលោកស្គិញចុះ។ ការពិតលោកកុត្តរៈចិត្តហើយ អត់មានចិត្តអីងាប់ញ័រស្គិញអីទៀតទេ ប៉ុន្តែពាក្យសម្ដីរបស់លោកដាក់រហូតដល់ពាក្យថា សរសើរបុគ្គលដែលមិនគួរសរសើរ ចុះនរកដូចគេចាក់ពីក្រោយ តែលោកស្អប់មនុស្សដែលឃើញមនុស្សអាក្រក់រួចហើយទៅគាំទ្រហ្នឹងណា។ អញ្ចឹងបានឲ្យអាជ្រឹមសប្ងៃវានិយាយទៅ អ្នកណាគាំទ្រអាជ្រឹម មនុស្សដែលមានទឹកចិត្តស្មើនឹងអាជ្រឹមហ្នឹង។ ងាកមករឿងយើងវិញ ខ្ញុំចង់និយាយប្រាប់បងប្អូនថា មនុស្សខ្មែរនេះអត់ទៅមានគំនិតហើយមើលងាយគំនិតទៀត មនុស្សក្រហើយមើលងាយលុយទៀត អាក្រហើយហ្នឹងមើលងាយលុយទៀត។ មើលងាយលុយហ្នឹងមើលងាយយ៉ាងម៉េច? បើថារកបានតិចតួចហ្នឹង តំបានដបងដៃលុយ គាត់ប្រមូលកូនប្រមូលចៅ គាត់ទីផឹកមួយថ្ងៃហ្នឹងអស់លុយហ្នឹងហ្មង អត់មានសំទុកថ្ងៃក្រោយ ដល់គាត់ប្រើពាក្យថាម៉េច? អូ ក្រយូរហើយ 4 10ឆ្នាំមិនទៅរកបានយ៉ាងហ្នឹង រកស៊ីអាណាណី ទិញម៉ូតូទិញឡានមួយចែកគ្នាជិះលេង អាកូនទិញនេះ នេះទិញនោះទិញនោះទៅ អាលីងលុយទៅ។ ក្រហើយមើលងាយលុយទៀត ខ្មែរយើងអញ្ចឹង ក្រកំណត់ហើយមើលងាយកំណត់ទៀត។ ប៉ុន្តែក្នុងជីវិតរបស់មនុស្ស មនុស្សត្រូវបានដឹកនាំដោយគំនិត សង្គមទាំងមូលត្រូវដឹកនាំដោយគំនិត ចលនានយោបាយមួយត្រូវដឹកនាំដោយគំនិត គំនិតសំខាន់ណាស់បងប្អូន។ ខ្មែរយើងណា ឲ្យតែនិយាយរឿងបកែណាបងប្អូន កូនសិស្សឲ្យបកែគេរាប់ហ่ะ ម៉ាត់ ហ្វីសិក ស៊ីមី បកែហ្នឹងយ៉ាងច្រើន បកែអីជីវៈអីទៀតចុះ ប៉ុន្តែបកែគិត បកែគូ អាបកែដោះស្រាយបញ្ហាសង្គមជាទស្សនៈហ្នឹង ខ្មែរអត់ចាប់ទុកជាអ្នកប្រាជ្ញទេ។ នៅស្រុកគេបងប្អូនណា អារៀនបច្ចេកទេសនេះណា កូនសិស្សចូលរៀនណាពេញពេញ មានន័យថាម៉េច? មានន័យថាអាមនុស្សបកែម៉ាត់ បកែហ្វីសិក បកែស៊ីមីនឹងមានច្រើនណាស់ តើអាបកែមើលឃើញសង្គមមានចន្លោះប្រហោង បង្កើតជាទស្សនៈ រៀបចំសង្គមថ្មី មកវគ្គមកវគ្គ បងប្អូន កូនសិស្ស4 10នាក់មិនងាយបានរៀនទេ គេមិនងាយឲ្យចូលរៀនផង ព្រោះអី? ពីព្រោះមនុស្សអញ្ចឹងមិនចេះតែរៀនបានណាបងប្អូន ទោះតែមានធម្មជាតិពីកំណើតមកត្មងជាមនុស្សអញ្ចឹង ចូលរៀនសាលាអញ្ចឹងបងប្អូន ជាទូទៅមានបទពិសោធន៍ធ្វើការរួចហើយទៅនឹងសង្គមយ៉ាងតិចបំផុត3ឆ្នាំ បានឲ្យអ្នកឯងចូលរៀនអនុបណ្ឌិតឬបណ្ឌិតខាងហ្នឹង។ អ្នកឯងចេញពីសាលាមករួចហើយចង់តយកខាងហ្នឹងទៅ មិនរួចទេ មិនឲ្យទេ។ ហេតុអីចឹងបងប្អូន? គេដឹងថាយើងមានបទពិសោធន៍ស្ទើរហើយ អ្នករៀនចេញពីហ្នឹងមួយមួយមកបងប្អូន ហើយមានបញ្ហាអ្វីបន្តិច គេសុំខមមិនគាត់ភ្លាមថា តើបញ្ហាបែបហ្នឹងអ្នកយល់ឃើញថាម៉េច? មិនដូចស្រុកខ្មែរ អាស៊ីសេរី VOA ទៅសុំទៅយោបល់មនុស្សឈួតអស់ហ្នឹង អាមនុស្សលប់នៅស្រុកខ្មែរ ប្រធានអង្គការនេះ ប្រធានអង្គការនោះ វាលងិតតែឈឹង គ្មាននឹងខ្យល់អីដែរហ្នឹង ហើយសុំខមមិនវាមក។ នៅស្រុកគេបងប្អូន គេសុំខមមិនមួយមួយបងប្អូន សុទ្ធសឹងតែជាមនុស្សដែលមានបទពិសោធន៍អំពីរឿងសង្គមនឹងច្រើនណាស់ មនុស្សក្លឹមក្លឹមមកនោះ ចេញមកទៅពីសាលា Harvard ឯនោះ ធំធំមក មនុស្សចុងគេហៅអ្នកប្រាជ្ញ។ ខ្មែរយើងអត់ឲ្យតម្លៃចុងទេបងប្អូន អត់ឲ្យតម្លៃតោះសោះ។ អ្នកណាមានកំណត់មានទស្សនៈហ្នឹង គាត់និយាយថាម៉េចទេ? បានតែនិយាយបែកតប៉ែបានកាយចឹង បានខ្ញុំនិយាយថាខ្មែរក្រកំណត់ហើយមើលងាយកំណត់ទៀត ហើយខ្ញុំនិយាយចឹងគេថាខ្ញុំអួត ប៉ុន្តែបងប្អូនសង្កេតមើល ដូចខ្ញុំនិយាយមែនអត់? ប្រវត្តិសាស្ត្រប្រទេសខ្មែររបស់យើងមិនដែលមានអ្នកប្រាជ្ញទស្សនវិជ្ជា។ បងប្អូនទៅមើល រាប់ចាប់តាំងពីប្របាទជ័យបរមន្ទី7មក រហូតដល់ឥឡូវ អត់មានអ្នកប្រាជ្ញទស្សនៈ អត់មក។ ខ្មែរមើលងាយទស្សនៈ ហើយស្រុកហ្នឹងគឺខ្សត់អ្នកទស្សនវិជ្ជាហ្នឹងហ្មង។ គ្រូទស្សនវិជ្ជាមាន ប៉ុន្តែមិនមែនទ ទស្សនវិទូទេ គ្រូបង្រៀនទស្សនវិជ្ជាមាន ប៉ុន្តែមិនមែនទស្សនវិទូទេ។ ធ្ងន់ណាស់បងប្អូន ធ្ងន់ណាស់ ខុសធ្ងន់ណាស់ មិនមែនអ្នកទស្សនៈបង រួចឲ្យទៅរៀនទស្សនវិជ្ជា ធ្ងន់ណាស់បងប្អូន។ រៀនភាគច្រើនចេញមកតែពីសភៅ វាអត់មានបង្កើតកំណត់ថ្មី ទស្សនៈថ្មីឲ្យវាបែក។ ដល់ពេលអត់បដោះខាងហ្នឹង កូនខ្មែរមើលងាយកំណត់ទៀតទៅ ស្រុកខ្មែរហ្នឹងវាអត់មានទស្សនវិទូហ្មង។ តើអត់ទស្សនវិទូ មនុស្សនៅលបល់កាច់លបល់យកហ្មង វាអត់មានទស្សនៈ។ ដូចខ្ញុំនិយាយខាងដើមអញ្ចឹង សូមសំបីតែដឹកនាំប្រទេស ដឹកនាំចលនានយោបាយគណៈបកមួយក៏ដោយ ដឹកនាំជីវិតខ្លួនឯងក៏ដោយ សំខាន់ណាស់ទស្សនៈ សំខាន់ណាស់ទស្សនៈ។ ឧទាហរណ៍ដោយគណៈបករបស់យើង ក្នុងការនាំប្រជាប្រដ្ឋអំពីទីដែលយើងកំពុងតែរស់នៅ ទីដែលយើងកំពុងតែរស់នៅនឹងគឺសង្គមអយុត្តិធម៌ ប្រទេសឃ្លានពាន សេដ្ឋកិច្ចប្រទេសរបស់យើងធ្លាក់ កិត្តិសព្ទរបស់ប្រទេសខ្មែរនៅលើឆាកអន្តរជាតិត្រូវបានគេមើលងាយ។ នេះគឺជាស្ថានភាពដែលយើងកំពុងតែស្ថិតនៅ។ ដើម្បីនាំប្រជាប្រដ្ឋអំពីកន្លែងដែលគាត់កំពុងតែស្ថិតនៅ ទៅកន្លែងដែលយើងចង់បាន គឺមាតុភូមិមួយដែលពួកយើងរស់នៅដោយស្មើភាពគ្នាក្នុងភាពជាម្ចាស់ យើងត្រូវការទស្សនៈមួយជាចាំបាច់ ដើម្បីនាំប្រជាប្រដ្ឋអំពីទីងងឹតហ្នឹង ជាទស្សនៈរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ។ យើងគិតថាត្រូវផ្ដល់ចំណេះដឹងជាមូលដ្ឋានក្នុងការត្រេះរិះពិចារណា ឲ្យមនុស្សទាំងអស់គ្នានៅក្នុងសង្គមនឹងបានយល់អំពីបញ្ហារបស់ខ្លួន បានយល់អំពីប្រភពនៃបញ្ហា ឲ្យបានយល់អំពីទស្សនៈក្នុងការដោះស្រាយបញ្ហា អំពីរបៀបនាំទៅដល់គោលដៅ និងអំពីកាតព្វកិច្ចរបស់ពួកយើងម្នាក់ម្នាក់ ក្នុងការធ្វើឲ្យបានសម្រេចគោលដៅរបស់យើង។ នេះជាទស្សនៈក្នុងការនាំប្រជាប្រដ្ឋអំពីទីដែលយើងកំពុងតែរស់នៅ ទៅកាន់ទីដែលយើងចង់បាន ជាទស្សនៈគឺយើងបំភ្លឺប្រជាប្រដ្ឋ។ ប៉ុន្តែបងប្អូនមើលសំរងស៊ីកម្មសខាមើល ដើម្បីនាំប្រជាប្រដ្ឋពីទីដែលគាត់កំពុងតែរស់នៅ ទៅដល់ទីដែលជាសេចក្តីស្រមើស្រមៃរបស់សំរងស៊ីកម្មសខាផង និងជាការរវើរវាយរបស់ប្រជាប្រដ្ឋដែលចូលរួមជាមួយនឹងគាត់ផង តើសំរងស៊ីគាត់ធ្វើម៉េច? បើទីនេះងងឹត សំរងស៊ីគាត់បង្ហាញថា ណែ អញជាទីតុយ ទីតុយមើលឃើញយប់ ងឹតគាត់មើលឃើញ អញជាមៀម មៀមវារកស៊ីយប់ អញ្ចឹងល្ងឹតតែមិនក៏ដោយ ក៏គាត់មើលឃើញដែរ។ ប្រជាប្រដ្ឋនៅតែល្ងឹតដដែល ព្រោះអី ព្រោះកន្លែងហ្នឹងវាមិនទាន់បើកភ្លើងផង។ តែសំរងស៊ីថា កំភៃ ខ្ញុំជាមៀម ខ្ញុំជាទីតុយ ខ្ញុំមើលឃើញយប់ ចាំតែតោងអាវតោងខោខ្ញុំតើទៅត្មងទៅ។ ទស្សនៈរបស់សំរងស៊ីអញ្ចឹង។ ចំណែកពួកយើងវិញ មិនបាច់នាំផ្លូវប្រជាប្រដ្ឋទេ បើកភ្លើងធ្វើម៉េចឲ្យតែកន្លែងហ្នឹងភ្លឺ ផ្ដល់តែមូលដ្ឋានក្នុងការត្រេះរិះពិចារណាឲ្យប្រជាប្រដ្ឋ ពេលនោះប្រជាប្រដ្ឋគាត់ចេះចេញទៅរកទីដែលគាត់ចង់បានដោយខ្លួនឯង។ ទស្សនៈអញ្ចឹងបានបងប្អូនឃើញ យើងសម្រុកទៅរកមធ្យោបាយមួយ គឺការផ្សព្វផ្សាយ ព្រោះអី ព្រោះយើងចង់ផ្ដល់បញ្ញាជាមូលដ្ឋានក្នុងការត្រេះរិះពិចារណាឲ្យមនុស្ស ដើម្បីឲ្យមនុស្សចេញដោយខ្លួនឯង។ សំរងស៊ីកម្មសខាគាត់អត់សង្វាតទៅរកយោទូទស្សន៍ទេ អត់សង្វាតទេ។ បើបានរយោទូរទស្សន៍បងប្អូន គាត់ផ្សាយតែគេវាយប្រជាប្រដ្ឋ គេធ្វើបាបប្រជាប្រដ្ឋ គាត់ផ្សាយពីបញ្ហាឲ្យប្រជាប្រដ្ឋក្តៅក្រហាយ រួចហើយទៀតចេញពីកន្លែងដែលកំពុងតែកើតបញ្ហាអាហ្នឹងណាបងប្អូន។ ដូចយើងយកដុំថ្មទៅគប់ទឹកចឹង បានសួរតែកំដក់ទឹកវាជាតិទៅណា វាជាតិទៅតាមតម្រាយវាហ្នឹងទៅណា វាអត់មានគោលដៅ។ បងប្អូនយកដុំថ្មទៅគប់ក្នុងទឹក បាំងតំណក់ទឹកទៀតចាយជុំវិញទាំងអស់ ភ័យពេក។ គេនិយាយពីបញ្ហាស្រុកខ្មែរយើងចេះ ស្រុកខ្មែរយើងចេះ ស្រុកខ្មែរយើងចេះ អីតបភ័យចេញទៅតាមតការយល់របស់គាត់ហ្នឹងទៅ មើលឃើញមុនគេ មើលឃើញអាអ្នកនាំនិយាយពីបញ្ហាហ្មង អីមើលតែអាគាត់ហ្នឹងហើយបកាយជាងគេ ព្រោះនិយាយពីបញ្ហាល្អ និយាយពីបញ្ហាអរិល មើលចុះមើលឡើងឃើញតែសំរងស៊ីកម្មសខាហ្នឹងហើយ។ ព្រោះអី ព្រោះសំរងស៊ីហ្នឹងគាត់ដុតឲ្យឃើញបញ្ហា កម្មសខាគាត់ដុតឲ្យឃើញបញ្ហា អញ្ចឹងបានគាត់របស់គាត់និយាយពីចាក់មក គាត់ដឹងតែបញ្ហាទាំងអស់ ដើម្បីអី ដើម្បីឲ្យប្រជាប្រដ្ឋភ័យឲ្យវាចេញ។ មនុស្សបងប្អូនអាចដឹងពីបញ្ហាហ្នឹងងាយទេបងប្អូន ពួកយើងកំពុងតែរស់នៅក្នុងបញ្ហា ដឹងពីបញ្ហាងាយណា ប៉ុន្តែមិនមែនគ្រាន់តែដឹងបញ្ហា អ្នកអាចនឹងដឹងដំណោះស្រាយទេបងប្អូនណា។ នៅក្នុងលោកនេះណា មានមនុស្សច្រើនណាបងប្អូន អត់ជឿសាសនាទាល់សោះ ប៉ុន្តែមិនមែនមានន័យថាគេរកផ្លូវត្រូវឃើញទេ គ្រាន់តែអត់ជឿណាសាសនា។ ឲ្យទេ អញមើលទៅដូចគ្មានព្រះទេ គាត់ណាត្រូវនៅត្រង់ណាដឹងទេណា? អត់ដឹងទេ។ នៅលើពិភពលោកច្រើនណាស់មានមនុស្សរស់នៅអត់ជឿសាសនាអីទាំងអស់ ប៉ុន្តែអត់ជឿណានៅក្នុងន័យមិនដឹងដូចគ្នា មិនដឹង។ ឧទាហរណ៍ថាយើងយកផ្ទើមួយមកផ្កាប់ចឹង គេថាក្នុងហ្នឹងមានយៈមួយ តបើកមកចេញយៈ អាមួយទៀតថាមិនមែនយៈឯហ្នឹង គោព្រៃ ហើយតបើកមកឃើញគោព្រៃ។ មនុស្សខ្លះជឿ មនុស្សខ្លះមិនជឿ អ្នកសាសនាចឹង សាសនាចឹង អាខ្លះជឿថាមានព្រះយេស៊ូចឹងទៅ ខ្លះជឿថាមានព្រះអាឡា ខ្លះជឿថាមានព្រះនេះព្រះនោះ អាខ្លះអត់ជឿ ប៉ុន្តែនៅកាត់ឡើយណា តើនៅកាត់ឡើយឯង។ អញ្ចឹងបានអាជឿនឹងអាមិនជឿនឹងវានៅក្នុងន័យអាមិនដឹងដដែល។ ក៏ប្រពុតបាច់វាំងឡើង អាបាច់វាំងនេះមនុស្សបាត់អារឿងជឿឬមិនជឿ ប្រពុតគេសរសើរព្រះអង្គ អ្នកដែលយល់គេកោតសរសើរព្រះសម្មាសម្ពុទ្ធ គេគោរពត្រង់រឿងលោកបើកហ្នឹងហើយ។ តែបើកមនុស្សជុំគ្នាបងប្អូន បើកនៅឆ្លោះគ្នាហើយ បើកនៅឆ្លោះមកទៀត មិនកាប់យើងនៅឆ្លោះគ្នា អាចថាមាននេះឬមាននោះ យើងជឿខុសៗគ្នា តែបើកហើយលែងឆ្លោះគ្នា។ អញ្ចឹងខ្ញុំនិយាយថាមនុស្សឲ្យតែទៅចែកគ្នាលើហេតុលើផលបងប្អូន អត់ចេះឆ្លោះគ្នាទេ ប៉ុន្តែបើយកជំនឿមកនិយាយហើយ ឬមានអកតេលំអៀងរួចស្រេចទៅហើយ ឆ្លោះគ្នាតងាប់។ បើអ្នកកាន់សាសនានេះអ្នកជឿថាអញ្ចេះ អ្នកកាន់សាសនានោះអ្នកជឿថាអញ្ចោះ ពេលទៅចែកអ្នកចេះតែអូកម្ពីរបស់អ្នកយកមកនិយាយ ឆ្លោះគ្នាតងាប់បងប្អូន។ ប៉ុន្តែបើតែចែកគ្នានៅលើគោលការណ៍ហេតុនិងផល ដែលច្បាប់ធម្មជាតិទាំងឡាយក្នុងលោកនេះកើតក្រោមច្បាប់ហេតុនិងផល មនុស្សអត់ចេះឆ្លោះគ្នាទេ តែចេះយូរឃើញហេតុឃើញផលត្រឹមត្រូវ មិនឆ្លោះគ្នាកើត។ អញ្ចឹងបានប្រពុតលោកសម្ដែងថា តថាគតតែហៅអ្នកមកជឿទេ ហើយអ្នកមកស្ដាប់មកគិតមកត្រេះរិះមកពិចារណា តែស្ដាប់គិតត្រេះរិះពិចារណាពិសោធន៍បានហើយ លែងទៅជារឿងសាសនា លែងទៅជារឿងសាសនា ព្រោះរឿងសាសនារឿងកាប់ជឿឬមិនជឿ។ អញ្ចឹងបានខ្ញុំនិយាយថាក្នុងលោកនេះមានអ្នកអត់ជឿច្រើនណាស់ ប៉ុន្តែមិនបានមានន័យថាអ្នកអត់ជឿហ្នឹងសុទ្ធតែជាមនុស្សរកផ្លូវឃើញណា ឃើញផ្ទើបកាប់ចឹងគាត់ថាវាមិនដែលមានយៈទេ វាមិនដែលមានគោព្រៃអីនៅក្នុងផ្ទើបប៉ិនបានដៃ អញមិនជឿទេ រួចដើរទៅវិញទៅ។ មានន័យថាម៉េច? មានន័យថាអ្នកដែលដឹងថារឿងហ្នឹងមិនត្រឹមត្រូវ មិនមែនមានន័យថាអ្នកដឹងថារឿងស្អីនោះវាត្រឹមត្រូវទេ។ គ្រាន់តែដឹងថារឿងហ្នឹងមិនត្រូវ មិនមែនមានន័យថាអាអ្នកនិយាយថារឿងហ្នឹងមិនត្រូវទេ អាចដឹងថារឿងអាមិនត្រូវ មិនមែនទេ។ អ្នកខ្លះគាត់និយាយចឹងដែរ ថាអញដឹងថារឿងហ្នឹងមិនមែនអញ្ចឹងទេ ហើយចុះវាមិនត្រូវទេ? មិនដឹងដែរ គិតវាមិនទាន់ឃើញ ប៉ុន្តែរឿងហ្នឹងមិនមែនចឹងទេ មិនចឹងទេ ផ្លូវហ្នឹងអញចាំច្បាស់ណាស់ មិនមែនទៅបាត់ដំបងទេ ហើយផ្លូវណាទៅបាត់ដំបងអញរមមិនទាន់ឃើញទេ ប៉ុន្តែមិនមែនផ្លូវហ្នឹងច្បាស់ណាស់ មិនមែនផ្លូវហ្នឹង។ មានមនុស្សច្រើនណាស់តែដឹងអានេះជាបញ្ហា ប៉ុន្តែមិនមែនមានន័យថាគាត់ដឹងថាម៉េចដោះស្រាយនោះទេ។ សំនឹងទីចឹងបងប្អូនចឹង តែសំនឹងទីគាត់និយាយពីបញ្ហាច្រើនមែនតើ ប្រជាប្រដ្ឋឯណាគាត់ស្មានថាសំនឹងទីនឹងដឹងរឿងដំណោះស្រាយ។ អញ្ចឹងបានខ្ញុំនិយាយថាគ្រាន់តែដឹងបញ្ហា មិនមែនមានន័យថាអ្នកនោះដឹងដំណោះស្រាយទេ យល់អត់? តើរបៀបធ្វើការបែបបញ្យលយើងហ្នឹង សំនឹងទីគាត់ដែរធ្វើហ៎? អត់ដែរធ្វើទេ។ គាត់ដែរបញ្យលកូនចៅរបស់គាត់ហ៎? គាត់ដែរបញ្យលអ្នកដើរតាមរបស់គាត់ហ៎? ទី1 គាត់អត់ចង់បញ្យល ទី2 វាល្ងងដែរគ្នា ទោះបីចង់បញ្យលក៏មិនដឹងបញ្យលមិន គ្នាឡប់ដែរនោះ វាអត់ដឹងខ្យល់អីដែរនោះ។ សំនឹងទីកម្មសខាទីងងសុទ្ធណាបងប្អូន អត់យល់អីទេ។ ប៉ុន្តែសំនឹងទីណាអាក្រក់លើសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តិច ត្រង់នឹងអីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាបងប្អូន គាត់ខូចមែន ប៉ុន្តែខូចក្នុងមនុស្សល្ងងណា ល្ងងបានខូចចឹង តំតិចចេះដឹង ប៉ុន្តែខូចមកគាត់ឆ្លាតមកគាត់ខូចមក អាមនុស្សអញ្ចឹងបងប្អូន កាន់ការងារប្រទេសជាតិឈាមតិចមកងប់ទេ មកឯងមកកម្មសខាអត់ចង់ទេ កម្មសខាខូចល្បិញល្បិញទេ រាក់រាក់ទេកម្មសខានោះ គាត់ថាបោកគេទីលុយពាន់ម៉ឺនទេ សំនឹងទីលុយលាន ធ្វើមិនដឹងអាណាដឹងដឹងទៅក្នុងគណៈបាខ្ញុំនិយាយ គាត់ដឹងតែខ្ញុំដឹងរឿងរបស់គាត់ទាំងអស់ ប៉ុន្តែគាត់ធ្វើមិនដឹង អូយបកែណាស់លោកអុយលោក។ តែពេលណាយើងនិយាយរឿងហ្នឹងបងប្អូន អ្នកគ្រប់គ្រងគាត់នឹងនិយាយថាម៉េចទេ? មកថាតនឹងទីអាក្រក់ម៉េច តនឹងទីណាដែលកាប់បានព្រៃឈើ តនឹងទីណាគាត់តែតែដេញប្រជាប្រដ្ឋយកដីធ្លីប្រជាប្រដ្ឋ។ ខ្ញុំបងប្អូនមនុស្សនិយាយចឹងចឹងចឹងថាឈប់និយាយ យកក្បាលមេក្រូទៅដាក់ក្បាលពុះ និយាយយកស្ញាក់ហ្មងបងប្អូន។ កូនកពើអូយកើតមកយើងអានេះកពើស៊ីមនុស្ស តែស៊ីមនុស្សមកពីថ្ងៃណា តែខាង ឯងមួយមើលថ្ងៃណាចុះកូនក្រពើវាមិនក៏ចេះខាំទេណាតែធំទៅវាខាំហើយមិននិយាយចឹងអញ្ចឹងបានសំមុខគណៈបក្សប្រជាជនគេថាមិនវិញសប្ថ្ងៃនឹងសមិទ្ធផលទាំងអស់នៅក្នុងប្រទេសកម្ពុជានឹងកសាងដោយគណៈបក្សប្រជាជនបងប្អូនគិតមើលគេនិយាយចឹងត្រូវថាត្រូវទេសមិទ្ធផលសប្ថ្ងៃនឹងកសាងដោយគណៈបក្សប្រជាជនគណៈបក្សប្រឆាំងមិនដែលបានកសាងអីទាំងអស់គណៈបក្សប្រជាជនកសាងទាំងអស់ហើយឯងខំបញ្យល់ចង់ងាប់អំណាចគណៈបក្សប្រជាជនកសាងទេគឺរដ្ឋាភិបាលដែលដឹកនាំដោយគណៈបក្សប្រជាជនលុយនេះលុយរដ្ឋទេលុយប្រជាពលរដ្ឋទេលុយខ្ចីគេទេលុយធ្វើអាជីវកម្មអូកទ្រព្យរបស់រដ្ឋទេមិនគណៈបក្សប្រជាជនកសាងទេគឺរដ្ឋាភិបាលកសាងទេបងប្អូនឲ្យឆ្លោះមួយប្រជាពលរដ្ឋខ្មែរខ្លួនឯងឆ្លោះដល់ថ្ងៃងាប់និយាយអត់គ្នាមិនបានគាត់នៅតែនិយាយថាសមិទ្ធផលទាំងអស់ហ្នឹងកសាងដោយគណៈបក្សប្រជាជនអាអ្នកគាំទ្រនិយាយអញ្ចឹងមិនទៅយ៉ាប់ប្រមាណទេបងប្អូនអាមន្ត្រីធំធំក្នុងគណៈបក្សប្រជាជននិយាយចឹងទៀតសប្ថ្ងៃហ្នឹងគណៈបក្សប្រឆាំងកសាងស្អីវាបានកសាងអីសមិទ្ធផលទាំងអស់កសាងដោយគណៈបក្សប្រជាជនអ្នកចេះក្នុងគណៈបក្សប្រជាជននិយាយចឹងអើយគណៈបក្សសំស៊ីខឹងគេខឹងណាអាពួកហ្នឹងប្រឡប់ហើយចុះដល់ពេលគេថាសំស៊ីខូចវិញនោះនេះធៀបនេះជាធៀបនឹកខូចគេថាចឹងដល់ពេលអ្នកគាំទ្រសំស៊ីនិយាយវិញថាម៉េចហ៎សំស៊ីដែលកាត់សម្លាញ់បីឈើណាសំស៊ីដែលលួចលុយប្រជាពលរដ្ឋណាសំស៊ីដែលពុករលួយមកពីណាសំស៊ីដែលយកដីធ្លីប្រជាពលរដ្ឋណាចុះវាមិនបានកាន់ផងនោះមិនបាននិយាយអញ្ចឹងនិយាយយកសញ្ញាទេគេនិយាយអាក្រក់កងនេះកងនេះកងនេះគាត់រុញគេឲ្យដល់កន្លែងហ្នឹងបងប្អូននិយាយយកសញ្ញាណាដូចឧទាហរណ៍មនុស្សឈឺម្នាក់គុណពវៀនយើងប្រាប់ថាអ្នកគុណពវៀនត្រូវស៊ីបបរដល់ពេលឃើញគាត់ស៊ីបាយយើងគេប្រាប់គាត់ថាកុំហូបបាយហូបបបរកុំហូបបាយមកគុណពវៀនតែឯងនិយាយយូរៗដល់គាត់និយាយថាម៉េចនិយាយយកឈ្នះនឹងសេរីអញ្ចឹងអើបើឲ្យអញស៊ីបាយអញស៊ីអាចហ៎អីអានេះនិយាយយកឈ្នះហ្មងនិយាយចឹងយួតអបងប្អូនយួតអណានិយាយចឹងយើងថាសំស៊ីខូចនេះនេះសំស៊ីដែលកម្មបានទៅឃើញណាតែអញប្រជាពលរដ្ឋចេញពីកំកក់ឯណាថាវាមិនទាន់បានកាត់ការងារប្រទេសជាតិមិននិយាយចឹងបងប្អូននិយាយចឹងនិយាយយកឈ្នះថាកុំឲ្យស៊ីបាយគុណពវៀនឲ្យស៊ីអាចចុះនិយាយយកឈ្នះហ្មងអានឹងសំគណៈបក្សប្រជាជននិយាយចុងវិញនិយាយចុះគាត់ថាសមិទ្ធផលសប្ថ្ងៃហ្នឹងមានគណៈបក្សប្រឆាំងកសាងណាគណៈបក្សប្រឆាំងបាននិយាយមានបានការអីមានគណៈបក្សប្រជាជនកសាងថ្នល់សាលារៀនទីពេទ្យសំគ្នាត្រូវនេះត្រូវជាមួយអាពាក្យមិនសំនាទីគាត់និយាយថាគាត់មិនដែលបានកាត់ផ្លាយទៅជើណាដល់ពេលគេនិយាយថាគាត់ឯងខូចខ្ញុំណាខូចមិនដែលបានកាត់ផ្លាយទៅជើណាមិនដែលទុកលួយណាមិនដែលទិញប្រជាពលរដ្ឋយកដីពីថ្ងៃណាប្រជាពលរដ្ឋអ្នកគាំទ្របើគាត់នៅតែគាំទ្រទង្វើបែបហ្នឹងបងប្អូនស្រុកខ្មែរឆ្លុះគ្នាតំងាប់ឲ្យយួតអតំងាប់យួតអណាបងប្អូនអញ្ចឹងបានខ្ញុំឃើញប្រជាពលរដ្ឋដែលទៅឈូចោមួយសំនាទីខ្ញុំថាចង់ឬមិនចង់បងប្អូនណាបំរើមនោគមវិជ្ជានយោបាយយួនវាចង់បានអញ្ចឹងដល់ពេលយើងនិយាយថាបងប្អូនអើយបងប្អូនចិត្តដល់កំពង់ហើយបងប្អូនចិត្តដល់កំពង់ហើយពាក្យខ្មែរយើងថាម៉េចដែរពាក្យខ្មែរយើងនិយាយថាចិត្តដល់កំពង់លងទូកណាបងប្អូនចិត្តដល់កំពង់លងទូកហេតុអីព្រោះចិត្តដល់កំពង់ហ្នឹងមនុស្សវារៀបចំមិនបានវាផងឡើងដល់ពេលចឹងរៀបចំមិនបានអានេះជាប់ជ្រុងទូកកនោះជាប់ជ្រុងទូកកនោះច្រំលិចទូកអញ្ចឹងសំរងស៊ីនេះគាត់បាន55កៅអីវាចិត្តឈ្នះយួនហើយគាត់អញញ៉ៃច្រើចមកយកចេញពីតំណែងទៅក្បាស់គេណាបងប្អូនអើយចាញ់ទឹកឪចាញ់ទឹកកូនថាញ៉ាញដល់កំពុកលំទូកលើនេះកាន់តែឈ្នះច្រើនកាន់តែស្ងប់ស្ងាត់បងប្អូនកាន់តែស្ងប់ស្ងាត់កាន់តែស្ងៀមដល់ពេលយើងនិយាយចឹងទៅវាថាអាយ៉ងទៅអាផ្លូវហ្នឹងបងប្អូនអញ្ចឹងបានឃើញសំនឹងទីនិយាយពូតនិយាយកុហកកម្មសខានិយាយពូតនិយាយកុហកបើហួរផងអត់មានអីនិយាយផងលេងរំត្រត់ត្មងហួរសួរមកហួរសុកមួយើងមួសុកហួរយើងកំឡងឡងថ្ងៃណាស់គ្នាលេងទៅឈួតទៅវេទិកាប៉ុណ្ណាណីមួសុកហួរលេងកំឡងឡងហើយដល់គ្នាលេងត្រត់អនុយកឲ្យពុំបើខ្ញុំទៅពីអ្នកកូនខ្ញុំវិញបងប្អូនខ្ញុំកេះកូនណាស់ទៅផ្ទះយើងវិញនគរឈួតទេកូននគរឈួតទេកូនស្ដាប់សម្ដីសំនឹងទីកម្មសខានិយាយបងប្អូនហើយមានពេលខ្លះខ្ញុំមានអារម្មណ៍ចង់អួតណាបងប្អូនខ្ញុំឆ្លៀតនិយាយបន្តិចកន្លែងហ្នឹងមនុស្សមានទ្វារទាំងអស់6បងប្អូនឲ្យចាំគិតត្រេះរិះពិចារណាមើលឲ្យឃើញអ្វីដែលខ្ញុំនិយាយមនុស្សមានទ្វារទាំងអស់6វាសម្រាប់ចូលអារម្មណ៍ទី1ភ្នែកទី2ច្រមុះទី3ត្រចៀកទី4ដាតទី5កាយនិងទី6វាមនុស្សដែលមានធម្មសញ្ញាជាបាតគ្រឹះ សត្វមានទ្វាតែ5ទេ ភ្នែក ច្រមុះ ត្រចៀក អណ្ដាត និងកាយ អត់មានទ្វាមនុស្សទេ។ មនុស្សខុសពីសត្វតិរច្ឆានត្រង់មនុស្សមានធម្មសញ្ញា គឺទ្វាមនុស្ស។ ការពិតរបស់ក្នុងលោកនេះណា មានរបស់ច្រើនជាងអ្វីដែលយើងដឹងតាមទ្វា6 នឹងបើអត់ច្រមុះ នាំគ្នាអត់ដឹងក្លិនមកប្រទេស តែក្បែរអាចជ្រូកក៏អត់ដឹងក្លិនដែរ វាមិនដឹងមានស្អីមួយទៀត មានចំុយទៀតយ៉ាងនៅកន្លែងនេះ នៅកន្លែងស្គាល់ហ្នឹង បើមានចំុយមួយទៀត ហើយដឹងស្អីមួយទៀត។ អញ្ចឹងបានកុំនិយាយថាក្នុងលោកនេះមានតែប៉ុណ្ណឹង មានច្រើនជាងហ្នឹង។ ប្រពុតលោកត្រាស់ដឹង គេហៅមានសពញ្ញុត្តញាណ សពដឹងខ្ទេច ដឹងថាក្នុងលោកហ្នឹងមានស្អីទៀត ប៉ុន្តែសត្វមានតែ5ទេ មានបញ្ញា ច្រមុះ ត្រចៀក អណ្ដាត ហើយកាយ។ មនុស្សមានទ្វាមួយទៀត គឺទ្វាមនុស្ស ដោយមនុស្សមានធម្មសញ្ញា។ មនុស្សជាទូទៅអាទ្វា5 ភ្នែក ត្រចៀក ច្រមុះ អណ្ដាត កាយ ដឹងបងប្អូន ដឹងអាណាល្អ ដឹងអាណាអាក្រក់។ ទ្វាមួយណាក៏ដោយបងប្អូន មានរបស់ល្អ របស់អាក្រក់តាមទ្វានោះទាំងអស់។ ទ្វាមួយណាក៏ដោយ ក៏មានរបស់ល្អ របស់អាក្រក់ចូលតាមទ្វានោះទាំងអស់។ ឧទាហរណ៍ភ្នែក បងប្អូនទៅស្រុកគេទៅធ្វើអី? ថាទៅមើលអី? ទៅមើលកន្លែងណាល្អល្អ។ ឧទាហរណ៍ថាខំទិញសមុទ្រកប៉ាល់ហោះពីខ្មែរទៅលេងម៉ាឡេ គេនាំទៅមើលធំជ្រូក បងប្អូនព្រមមើលទេ? អើយ នាំអញមកមើលអីចឹង មិនដឹងល្អភ្នែកផង។ បងប្អូនទៅមើលឲ្យស្អីល្អល្អ តែមានល្អគឺមានអាក្រក់ហើយ អានេះធម្មជាតិជាគូ មានល្អមានអាក្រក់ហើយ។ បងប្អូនដឹងអោទេសភាពស្អាតស្អាតហ្នឹងល្អ មកមើលធំជ្រូក មកមើលជ្រាំ មកមើលកន្លែងកកិច្ចកកិច្ច បងប្អូនដឹងថាអាហ្នឹងកកិច្ច សួរកកិច្ចតាមទ្វាអី? ថាកកិច្ចតាមទ្វាភ្នែក។ វាមួយណាក៏ដោយ មានរបស់កកិច្ចនិងរបស់ល្អដូចគ្នា។ ចំណោះពេលណាគេនាំទៅកន្លែងផ្កាកន្លែងអី បងប្អូនអើត្រោបក្លិនអញ្ចឹងទៅ មានកម្លាំងណា ដល់នាំទៅតែធំជ្រូក អូស្អុយ មានន័យថាទ្វាច្រមុះមានរបស់ល្អនិងរបស់អាក្រក់ចូលតាមទ្វាហ្នឹង។ តិចក៏ដូចគ្នាដែរ បើស្ដាប់ភ្លេងស្ដាប់អី អូដូចព្រោះហ្មង រ៉ូមែនទិក ដល់ពេលនៅក្បែរផ្ទះតែគេធ្វើសំណង់ គេវាយក្ដុងវាយក្តាំង បងប្អូនថាម៉េច? អូយទៅទៀតអារបស់ អូយដេកលក់ទេអា មានន័យថាម៉េច? មានន័យថាតាមទ្វាតិចក៏មានរបស់ល្អចូលនិងរបស់អាក្រក់ចូលដែរ។ ដានក៏ដូចគ្នាដែរ ទីនេះអូឆ្ងាញ់ណា អូយអានេះអត់កើត ប្រហែលប្រហារដាក់តែមួយម៉ាត់ហុកអួត។ កាយក៏ចឹងដែរ គេជៀបទៀតអើច្បាច់ចឹងរៀងស្រួល អូយក្តៅហ่า ក្តៅក្តៅ កាយដឹងដឹង។ មនោក៏ដូចគ្នា មនោខ្លះបងប្អូនតាមវាមនោអន់ម៉ែអាអន់ហ្មង ម៉ែអាអន់ គេថាខំវាសនានិយាយអីហឹកហេតុអត់ចូលចិត្តស្ដាប់ទេ ប៉ុន្តែបងប្អូនស្ដាប់វាមនោមើល ស្អាតចែ ស្អាតចែមក ខ្លាទៅកញ្ចក់ហ្មង ស្ដីឲ្យបងប្អូនណាក៏ចង់ឲ្យបងប្អូនល្អ ថាកំរិចកំហោក៏ក្នុងចេតនាហើយព្រួយខ្លាចបងប្អូនត្រូវបានគេបោក។ មនុស្សខ្លះមើលអត់ឃើញទេបងប្អូន វាមនោវាអន់ ដល់វាមនោអន់ គេហៅបញ្ញាអន់ណា បញ្ញាអន់ណា។ ដល់ពេលសំទាំងទីកម្មសខាគាត់និយាយផ្អែមផ្អែមវិញ ចាំមកទៅថាសំទាំងទីកម្មសខាហ្នឹងវាមនោល្អ។ ឧទាហរណ៍កម្មសខាគាត់និយាយថា បងប្អូនណា បងប្អូនកំភៃ គណៈបករបស់យើងគឺគណៈបកប្រជាធិបតេយ្យ យកប្រជាប្រដ្ឋជាធំ អញ្ចឹងបើបងប្អូនសំណូមពរអី យើងនឹងធ្វើតាមបងប្អូន។ ឧទាហរណ៍មុនបោះឆ្នោត បងប្អូនសំណូមពរយើងឲ្យយើងរួបរวมគ្នា ឥឡូវយើងរួបរวมគ្នាតាមបងប្អូនហើយ ឥឡូវនេះបងប្អូនចង់ឲ្យយើងធ្វើអីទៀត? ខ្ញុំដឹងថាបងប្អូនចង់ឲ្យយើងអត់ចូលរដ្ឋាភិបាល យើងគណៈបកប្រជាធិបតេយ្យយកប្រជាប្រដ្ឋជាធំ យើងមិនចូលរដ្ឋាភិបាលទេ យើងនឹងធ្វើតាមដំណើររបស់ប្រជាប្រដ្ឋ។ តើបងប្អូនចង់ឲ្យយើងធ្វើអីទៀត? បងប្អូនប្រាប់មក យើងនឹងធ្វើតាមបងប្អូនទៀត។ បងប្អូនអើយ បងប្អូន ខ្ញុំស្ដាប់វាមនោថាយីអាគាត់នេះក៏កក្រិចក៏កក្រិចម៉េះទេ ហ៎កក្រិចអីក៏កក្រិចម៉េះទេ ឯងមើលឃើញតែកម្មសខាសំនឹងទីវាមនោកក្រិច អាអ្នកផ្ទះដៃនោះយកពីចាក់ដៃប្រាវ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  បញ្ញាអន់ អត់មានមើលឃើញវាមនោរបស់កម្មសខាសំរងទីហ្នឹងថាមនោអាក្រក់ និយាយបច្ច័យបចារៀងបងប្អូន ដើម្បីអី? ដើម្បីបានស្លឹកឆ្នោត។ មុនបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ តែប្រជាប្រដ្ឋទាមទារឲ្យគណៈបកពីរនឹងរួបរวมគ្នា វាអត់រួបរวมគ្នាទេ វាខ្លាំងរៀងខ្លួន ដល់ពេលចេញលទ្ធផលបោះឆ្នោតគុំសង្កាត់មក វាមើលឃើញអាយ៉ាមិនកើតទេ វាក៏រួបរวมទៅ មិនមែនដោយសារសំណូមពររបស់ប្រជាប្រដ្ឋទេណា ប៉ុន្តែវាអូសទូកបដោយទឹក វាដឹងថាប្រជាប្រដ្ឋល្ងង និយាយចឹងអត់ដឹងចោលអីទេ។ បងប្អូនហើយ មុនបោះឆ្នោតបងប្អូនឲ្យយើងរួបរวมគ្នា ពេលនោះយើងបានរួបរวมគ្នាតាមសំណូមពររបស់ប្រជាប្រដ្ឋមែន ពីព្រោះគណៈបករបស់យើងជាគណៈបកប្រជាធិបតេយ្យយកប្រជាប្រដ្ឋជាធំ។ ឥឡូវបងប្អូនចង់បានអីទៀត បងប្អូនចង់ឲ្យយើងធ្វើមកទៀត យើងនឹងធ្វើតាមបងប្អូន។ ពាក្យសម្ដីអញ្ចឹង យើងស្ដាប់ទៅវាមនុស្សអាគាត់នេះខកកិចដែរ កកិចដែរ ហើយប្រជាប្រដ្ឋអ្នកស្ដាប់គាត់អត់ដឹងថាកកិច គាត់ផ្ទះដៃ ដល់ពេលឯងថាអីសំនឹងទីកម្មថានិយាយនេះពុតចរិតហ្មង ដឹងគាត់និយាយថាម៉េចឲ្យយើងវិញ ចេះមកថាគេពុតចរិត គេស្នេហាជាតិ។ សំនឹងទីណាដែលបានកាប់ផ្លាញព្រៃឈើ កម្មសខាណាដែលយកដីប្រជាប្រដ្ឋ សំនឹងទីកម្មសខាណាដែលមានបាត់ដៃប្រឡាក់ឈាម ហេតុអីបានគាត់និយាយអញ្ចឹងបងប្អូនប្រជាប្រដ្ឋខ្មែរ? ហេតុអីបានគាត់និយាយអញ្ចឹង? ព្រោះគាត់នឹងមិនមែនជាមនុស្សល្អទេ ប៉ុន្តែគាត់គឺជាជនរងគ្រោះនៅក្នុងសង្គមដែលដឹកនាំដោយគណៈបកប្រជាជន។ គាត់ជាជនរងគ្រោះ តើគណៈបកប្រជាជនណាឲ្យគាត់រកទីរៀងស្រួល ប៉ុន្តែអូឆ្នាំហ្នឹងបាក់រកទី ឆ្នាំមុនរៀងធូរអ្នក បើធូររៀងដូចឆ្នាំមុនបន្តិចណា ម៉េចគាត់មិនមែនបោះឆ្នោតឲ្យគណៈបកប្រជាជាតិទេ គាត់បោះឆ្នោតឲ្យគណៈបកប្រជាជនបាត់ហើយ។ សួរគាត់ហេតុអីបានងាកមកបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិហ្នឹង? សួរតែគាត់ស្រឡាញ់អំពើល្អថាអត់ទេ ដោយសារគាត់រស់នៅក្នុងគណៈបកប្រជាជន អាខ្លះគេយកដីគាត់ អាខ្លះវារកស៊ីមិនបាន ដល់ពេលចឹងវាចង់ចេញមក វានឹកឃើញទៅតាមមន្ទីរកាន់ការងារប្រទេសជាតិទៅ វាបានសម្បូរបានសុបាយទៅវាណា វាមិនមែនស្រឡាញ់ពលល្អទេ។ មនុស្សអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអញ្ចឹងណាបងប្អូន បើទុកចិត្ត បើស្រឡាញ់សំនឹងទីពិតប្រកបទេបងប្អូន គាត់មិនមែនស្រែកគម្រាមកំហែងសំនឹងទីថាម៉េច នៅទីលានប្រជាធិបតេយ្យ គាត់ស្រែក គាត់ស្រែកកណ្ណាលោកប្រធានណា កុំចូលជាមួយគណៈបកប្រជាជនអសោះ តែចូលជាមួយគណៈបកប្រជាជនណា អាណត្តិក្រោយឡើងបាត់ឆ្នោតហើយ។ អូមនុស្សទុកចិត្តនិយាយចឹងបងប្អូន មនុស្សទុកចិត្តនិយាយចឹង បើពួកយើងបាន50 60កៅអីចុងណាបងប្អូន ហើយអ្នកគ្រប់គ្រងយើងស្រែកជាទូទៅ អានេះបងវាសនាកុំចូលគណៈបកប្រជាជនអសោះណា តែចូលគណៈបកប្រជាជន អាណត្តិក្រោយឡើងបាត់ឆ្នោតឲ្យបងឯងណា ខ្ញុំដាក់បានទៅចុះទៀត ខ្ញុំតែយ៉ាងម៉េចធ្វើកម្មមកជាមួយគ្នារាប់ឆ្នាំ ដូចបងដូចប្អូន អត់ស្គាល់ចិត្តគ្នាយ៉ាងម៉េចហ៎? អត់ទុកចិត្តគ្នាទេយ៉ាងម៉េច? បើអត់ទុកចិត្តប្រមុខរបស់អ្នកឯងផង រឿងអីណែក៏បោះឆ្នោតឲ្យទៅអី? ធ្វើការជាមួយគ្នាដូចបងដូចប្អូនរាប់ឆ្នាំមក អត់ចង្អត់ ខ្ញុំជាប្រមុខរបស់អ្នក ស្ពាយឆន្ទៈរបស់ពួកយើងទាំងអស់គ្នាទៅចរចាក្នុងនាមបងប្អូនទាំងអស់គ្នា សូមមកនិយាយដាក់សម្ពាធលើខ្ញុំណែ បើបងឯងហ៊ានទៅចូលជាមួយគណៈបកប្រជាជន អាណត្តិក្រោយលែងបោះឆ្នោតឲ្យគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ បងក៏វែងក្បាលមេក្រូចោលហ្មង បងក៏វែងក្បាលមេក្រូចោលហ្មងបងប្អូន។ មិនបាននិយាយអញ្ចឹង មិនបាននិយាយអញ្ចឹង ដូចបងដូចប្អូនណា មិនបាននិយាយភាសាហ្នឹង។ ហើយពួកយើងបងប្អូនដែលលឺ ពួកយើងណាមួយហៅខ្ញុំលោកខំវាសនា មានតពូ មានតបង មានតប្អូន មានតក្មួយ ពូវាសនា បងវាសនា បងប្អូនចាំមើលខលចូលកម្មវិធីផ្សាយបន្តផ្ទាល់ហើយ តែចូលមកពូវាសនា បងវាសនា ប្អូនវាសនាហ្នឹង គឺពួកអ្នកគ្រប់គ្រងយើងហើយ។ បើខាងវាវិញណាបងប្អូន ហៅខ្ញុំមិនចេញមកពូ ហៅមិនចេញបងប្អូន ហៅមិនចេញ វាចង់ហៅក៏ដោយ ពួកអាសវណ្ណភ្នំពេញ ពួកអាស្អីអាស្អីហ្នឹង វាហៅខ្ញុំពូបងមិនចេញទេបងប្អូន ហៅមិនចេញទេ វាយដល់ងាប់ហៅមិនចេញទេ វាមកទៅហៅលោកខំវាសនា ជំរាបសួរលោកខំវាសនា គាត់ថាលោកខំវាសនា ខ្ញុំរៀបចំរួចជាដឹងអាមកហើយ គ្នាយើងគ្មានហៅទេបងប្អូន លោកអញ្ចឹងអត់ទេ ពួកយើងហៅមកគឺបងពូអូនមួយហ្នឹងទៅ អត់ដែលហៅលោកទេបងប្អូន ជឿទុកចិត្តដល់កម្រិតហ្នឹងបងប្អូន។ ឧទាហរណ៍ ខ្ញុំទៅចរចាជាមួយនឹងគណៈបកប្រជាជនក្នុងនាមប្រមុខរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ ខ្ញុំចរចា ឧទាហរណ៍ណា ដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ខ្ញុំ ខ្ញុំចង់ចូលរដ្ឋាភិបាល ឧទាហរណ៍ថាគេទឹកខ្ញុំជា5លាន ខ្ញុំថាហេតិចពេក បើ30លាននេះខ្ញុំគិតពិចារណា គណៈបកប្រជាជនគេថាអូ30លានទៅមួយឯង ឥឡូវត្រឹម6 7លានណា ទទួលស្គាល់លទ្ធផលបោះឆ្នោតណា ឥឡូវកុំទទួលស្គាល់ក៏បានដែរ ថាមិនទទួលស្គាល់ ប៉ុន្តែចូលប្រជុំរដ្ឋាភិបាល ឥឡូវកុំចូលប្រជុំថ្ងៃជាមួយគេ ចាំក្រោយបន្តិចចាំចូលប្រជុំណា ប៉ុន្តែយកលុយខ្ញុំទៅ ដល់ពេលតថ្លៃចុះតថ្លៃឡើងថា20លាន គណៈបកប្រជាជនគេថាអត់ទេ យ៉ាងច្រើនត្រឹម3លាន ឧទាហរណ៍អញ្ចឹង ដល់ពេលចរចាវាអត់ត្រូវ ខ្ញុំវាអត់ព្រម8លានហ្នឹង ខ្ញុំចេញមកក្រៅវិញ។ បងប្អូនអើយ យើងមិនទទួលស្គាល់លទ្ធផលបោះឆ្នោតទេ យើងក៏វត្តចោលកៅអីហ្នឹង បងប្អូនស្រែកហូកិល ប៉ុន្តែឧទាហរណ៍ចាត់តែគេថតសម្លេងខ្ញុំក្នុងការចរចាហ្នឹងមកឲ្យបងប្អូនស្ដាប់បាន ចុះបងវាសនាគាត់ចរចាយកខ្លួនគាត់ថា បងប្អូនណាគាត់ដឹងប៉ុណ្ណឹង បងប្អូនណាស្អប់ខ្ញុំមក ស្រឡាញ់អត់កើតមក គ្រប់អត់កើតមក ព្រោះអីពីព្រោះបងប្អូនមកនេះមកជាមួយនឹងទឹកចិត្ត ធ្វើការជាមួយគ្នាដូចបងដូចប្អូនណា វារង្គៀសផ្លូវចិត្តមកណា ងាប់បងវាសនាក៏ចរចាដើម្បីយកតំណែង យកតួនាទី យកលុយគាត់តា ប៉ុន្តែចរចាមិនត្រូវ ដល់ពេលចរចាមិនត្រូវចឹងគាត់អត់យក ក៏អត់ចូលជាមួយរដ្ឋាភិបាល។ វាបានប្រយោជន៍ទៅបងប្អូន ទោះបីបានប្រយោជន៍ទៅបងប្អូនក៏ដោយ ក៏វារំអៀងផ្លូវចិត្តបងប្អូនណា។ ពួកយើងកម្រិតចិត្តធឺហ្នឹងបងប្អូន កម្រិតចិត្តធឺហ្នឹង ចំណែកពួកអ្នកគ្រប់គ្រងសំនឹងទីកម្មថា ឲ្យតែមិនចូលរដ្ឋាភិបាល បានប្រយោជន៍ទៅគាត់ដែរ ទោះបីយើងទៅថតសម្លេងសំនឹងទីបាន តែសំទីចរចាតម្លៃអត់ត្រូវទេ បានអត់ចូលទេ ក៏គាត់អត់ខ្វល់ដែរ អត់ខ្វល់ដែរ។ អាហ្នឹងបើសេរីនៅតាមផ្ទះណាបងប្អូន បងប្អូនដែលឃើញមនុស្សស្រីខ្លះ ប្តីមានស្រី អាប្រពន្ធដើមហ្នឹងទៅធ្វើមកចេះ អាប្រពន្ធដើមហ្នឹងទៅបាញ់មនុស្សស្រីហ្នឹងវាងាប់ ដើម្បីយកអីក៏ដើម្បីយកអាចប្តីអោបវិញ។ ចំណែកពួកយើងវិញបងប្អូន អោបតែដឹងថាប្តីមានចិត្តរបៀបហ្នឹង ជិមហ្មងបងប្អូន នេះហ្មង អត់មានតែខឹងស្រីហ្នឹង ខឹងប្តីយើង អត់ទៅលូកលាន់មាត់អីជាមួយមនុស្សស្រីហ្នឹងតិចទេ និយាយទៅជាមួយប្តីយើង។ ចាតែឧទាហរណ៍ ថ្ងៃណាមួយចៃដំអីមីស្រីប្រពន្ធចុងហ្នឹងដើរចូលបន្ទប់ទឹកទៅ ដួលដល់ក្បាលក៏ងាប់ទៅ ងាប់ទៅបងប្អូន មិនយើងទៅបាញ់ឲ្យងាប់ទេ មីស្រីហ្នឹងងាប់ទៅ អាប្តីយើងហ្នឹងវាខានបានទៅនៅមួយមីស្រីប្រពន្ធចុងហ្នឹងទៅ ក៏អោបប្តីវិញអត់កើតទេបងប្អូន អោបកើត អោបអត់កើត វារគៀបនៅចិត្តបាត់ហើយ។ មនុស្សប្រុសក៏ដូចគ្នាដែរ ឧបមាថាយើងជាមនុស្សប្រុស ហើយយើងមានប្រពន្ធ យើងដឹងថាប្រពន្ធយើងវាស្រឡាញ់តែមួយនោះ មនុស្សខោក៏បងប្អូនទៅគម្រាមកំហែងអាប្រុសហ្នឹង ក៏មកយកប្រពន្ធអញ មនុស្សថ្លៃអត់និយាយមកប្រុសហ្នឹងមកមើលតែប្រពន្ធយើង អត់មានទៅបំបែកអាប្រុសហ្នឹងពីប្រពន្ធយើងទេ។ ឧទាហរណ៍ ថ្ងៃណាមួយយកទៅជិះម៉ូតូទៅ អាសាហាយប្រុសហ្នឹងដួលបោកក្បាលងាប់ទៅ មើលតែមកប្រពន្ធក៏យកវិញកើតទេបងប្អូន កុំថាទៅបាញ់គេឲ្យងាប់រួចហើយ អូប្រពន្ធមកវិញ អាគេងាប់មែនតើនោះ មើលមកប្រពន្ធអញ វាប្រឡាក់ផ្លូវចិត្តបាត់ហើយ វាប្រឡាក់។ អ្នកគ្រប់គ្រងយើងចិត្តកម្រិតហ្នឹងបងប្អូន ចិត្តកម្រិតហ្នឹង ដល់ពេលអ្នកគ្រប់គ្រងសំនឹងទីអទេ សេរីទៅបាញ់សាហាយប្តីនឹងងាប់ រួចយកអាប្រុសអាចប្តីឲ្យវិញ ឲ្យតែបានរូបមកអូខេហើយ ពួកសំនឹងទីចឹងណា។ សំនឹងទីឧទាហរណ៍ កម្មសខាឧទាហរណ៍ គាត់ទៅចរចាមួយគណៈបកប្រជាជន គេថតសម្លេងបានទាំងអស់ យកមកឲ្យប្រជាប្រដ្ឋអ្នកគ្រប់គ្រងគណៈបកប្រជាជាតិនឹងស្ដាប់ណា។ ការពិតគាត់ចរចាវាមិនត្រូវថ្លៃគ្នា បានគាត់អត់ចូល ក៏អាអ្នកគ្រប់គ្រងហ្នឹងនៅតែគ្រប់គ្រងទេបងប្អូន ព្រោះអីពួកគាត់យល់ថាសំរងស៊ីដឹកនាំប្រទេសទៅបានគាត់ខ្លះចឹងណា គាត់មិនមែនជាមនុស្សស្រឡាញ់យុត្តិធម៌ទេ យល់អត់? ខ្ញុំចង់និយាយកន្លែងហ្នឹង។ បើពួកយើងវិញ តែឲ្យខ្ញុំបងពូប្អូន បងវាសនាពូវាសនា ស្រឡាញ់ដូចបងដូចប្អូនចឹង លើតែខ្ញុំទៅចរចា គេថតសម្លេងបាន ទោះបីខ្ញុំមិនចូលរដ្ឋាភិបាលក៏ដោយ បងប្អូនរង្គៀសចិត្តហ្មង អ៊ុយពូវាសនាធ្វើដល់កម្រិតហ្នឹង មនុស្សគាត់អញ្ចឹង រង្គៀសចិត្តហ្មង កម្រិតផ្លូវចិត្តយើងកម្រិតហ្នឹងហើយ។ មនុស្សអញ្ចឹងវាមានច្រើនស្អីបងប្អូនក្នុងសង្គមខ្មែរ នៅល្អមានច្រើនស្អី មនុស្សខ្មែរឲ្យតែបានមកអញ អាណាអាក្រក់នឹងអាណាឲ្យទៅនឹងអ្នកគ្រប់គ្រងសំមន្ទីរចឹង អញ្ចឹងបានវាមិនគ្រប់គ្រងយើងទេ។ អាត្រង់នឹងហើយដែលខ្ញុំនិយាយថា ខ្ញុំនិយាយមួយមួយមួយបងប្អូន ខ្ញុំថាអញសិក្សាជាមួយប្រជាប្រដ្ឋខ្មែរកាន់តែយូរ ដើរលេងជាមួយប្រជាប្រដ្ឋខ្មែរកាន់តែយូរ ប្រស្រ័យតាក់ទងជាមួយប្រជាប្រដ្ឋខ្មែរកាន់តែយូរ ធ្វើនយោបាយជាមួយនឹងប្រជាប្រដ្ឋខ្មែរកាន់តែយូរ អញកាន់តែស្រឡាញ់ឆ្កែអញខ្លាំងឡើង។ អញមើលមុខឆ្កែអញគ្មានពឹសពលទេ ទៅស្អាតណាស់ឆ្កែអញ គ្រាន់តែភ្លើនតិចទេ ប៉ុន្តែចិត្តវាល្អមែនទែនឆ្កែអញ។ អញសិក្សាពីមនុស្សខ្មែរកាន់តែច្រើន ធ្វើនយោបាយជាមួយមនុស្សខ្មែរកាន់តែច្រើន ដើរជាមួយមនុស្សខ្មែរកាន់តែច្រើន អញកាន់តែស្រឡាញ់ឆ្កែអញឡើង។ ឆ្កែអញក៏មកត្រង់ណាស់ហីអញ្ចឹងបងប្អូន។ អញ្ចឹងអាត្រង់នឹងហើយដែលខ្ញុំមើលអ្នកគ្រប់គ្រងសំនឹងស៊ីចាក់ឲ្យប្រើកូនឲ្យកូនកូនឲ្យកូនកន្លែងនេះស្ងប់លោកណាស់កូន នគរឈួតទេ តែផ្ទះយើងវិញកូន ខ្ញុំធ្វើអត់កើតទេបងប្អូន ដូចសំនឹងស៊ី ដូចកម្មសខាចុះធ្វើមិនកើត កម្រិតចិត្តរបស់យើងកម្រិតហ្នឹងបងប្អូន។ បងប្អូនដឹងពួកអឺរ៉ុបសប្ថ្ងៃ គេសង្កេតឃើញប្រជាប្រដ្ឋអឺរ៉ុបហ្នឹងទៅបោះឆ្នោតកាន់តែតិចទៅតិចទៅតិចទៅ 50% 50%ជាងតិចតិចទៅបោះឆ្នោត ហេតុអីបានជាប្រជាប្រដ្ឋអឺរ៉ុបហ្នឹងវាទៅបោះឆ្នោតកាន់តែតិចទៅតិចទៅ? អត់ពេលគេសម្ភាសវាដឹងនិយាយថាម៉េច កាត់អាចស្អីទេ អ្នកនយោបាយចិត្តលើកអញផង ដណ្ដើមកាត់ចាក់គ្នាតែរឿងតំណែង រឿងតួនាទី និយាយល្អល្អ ប៉ុន្តែក្នុងចិត្តរបស់វានោះ តាមតែតំណែងតួនាទី កាត់ចាក់ពូជវាធ្លាប់ធ្វើប្រធានាធិបតី វាឲ្យកូនវាធ្វើប្រធានាធិបតីទៀត ដណ្ដើមតំណែង ដណ្ដើមតួនាទីគ្នា បោះឆ្នោតជាប់ទៅបន្តិចទៅ រកឃើញអានេះកុកឲ្យលួយ បន្តិចទៅមានអានោះមានប្រពន្ធចំ បន្តិចទៅអានេះមានស្រី នេះមានស្រីទៅនោះ យូរយូរទៅអញមានអារម្មណ៍ថាយ៉ាក់ជាងអញទៀតណា ដូចតែគ្នា យូរយូរទៅអាអ្នកដឹកនាំដូចតែអញដែរ អត់អីទេ វាបាត់អតិក្តីគោរពចំពោះអ្នកដឹកនាំ វាអត់ដូចអាប់រ៉ាហាំនៃអាប់រ៉ាហាំមកបងប្អូន កាន់ក្បាលមេក្រូនិយាយចេញពីបេះដូង ដែលមានមនោសញ្ចេតនាហូហៀចំពោះមនុស្ស និយាយទៅបងប្អូនប្រជាប្រដ្ឋហូរទឹកភ្នែកហូរទឹកភ្នែកនោះអ្នកបោះឆ្នោតទៅវាសម្លឹងរអ្នកអង្កង់រអ្នកអង្កង់យកមកធ្វើជាប្រមុខរបស់គេមកប្រទេសគឺជាមនុស្សដែលគោរពនិយាយទៅឆក់បេះដូងរបស់មនុស្សបានវាមានគុណធម៌គួរឲ្យគោរពនោះគេមើលតាមទ្វារមនោចឹងដល់ពេលអ្នកដឹកនាំពួកអឺរ៉ុបថ្ងៃដូចសាកូស៊ីអីរកចុះរកឡើងអូយពុកអលួយរកចុះរកឡើងអូពុតចំអូយ៉ាប់ជាងអញទៀតហើយមើលទៅយ៉ាប់ជាងអញទៀតដល់ពេលចឹងគេរត់ឡើងរបស់ឆ្នោតទៅរកកន្លែងគោរពអត់ឃើញប៉ុន្តែបងប្អូនមើលដូចលីក្វាន់យូអីជាដើមមិនត្រឹមតែប្រជាប្រដ្ឋសិង្ហបុរីទេគោរពបងប្អូនពិភពលោកគោរពគ្រាន់តែលីក្វាន់យូឈឺបងប្អូននិយាយពី airline ទាំងអស់ក្នុងពិភពលោកតម្រៀបជួគ្នាសុំដឹកលីក្វាន់យូទៅមើលនៅបរទេសដឹកម្នាក់ឯងមកកប៉ាល់ហោះហ្នឹងដឹកតែលីក្វាន់យូម្នាក់ឯងនិយាយពី airline តម្រៀបជួគ្នាសុំដឹកទៅមើលជំងឺគេគោរពលីក្វាន់យូព្រោះអីថាព្រោះទឹកចិត្តដែលពោពេញទៅដោយមនោសញ្ចេតនាហូរហៀចំពោះពូជសាសន៍ខំប្រឹងធ្វើដើម្បីពូជសាសន៍បើបងប្អូនស្រឡាញ់ពិតប្រាកដអញ្ចឹងណារួចហើយមនុស្សហ្នឹងធ្វើឲ្យបងប្អូនខកចិត្តបងប្អូនខកចិត្តហ្មងបងប្អូនដូចឧទាហរណ៍ថាបងប្អូនថ្ងៃស្រឡាញ់ខ្ញុំអញ្ចឹងហៅពូហៅបងហៅប្អូនអញ្ចឹងយ៉ាងខ្ញុំទៅចរចាបងប្អូនអត់ចង់ឲ្យយើងចូលទេប៉ុន្តែការពិតក្នុងការចរចាខ្ញុំចង់ចូលប៉ុន្តែតថ្លៃគ្នាវាមិនត្រូវខ្ញុំចេញមកវិញបងប្អូនអើឃើញចេញមកវិញពួកអីពួកចិត្តអត់ចង់ឲ្យចូលប៉ុន្តែប្រាប់តែគេលួចកសែតតាត់សម្លេងមកអូចរចារកតំណែងរកទួនាទីតាប៉ុន្តែចរចាវាអត់ត្រូវបងប្អូនកន្លោះទៅចិត្តបាត់ប៉ុន្តែខាងតំយ៉ាងទីអត់កន្លោះអីណាឲ្យតែរូបនឹងអត់ចូលអូខេរបស់អញ្ចឹងហើយបានគាត់ហ៊ានពមៀនសំទីថាណែលោកប្រធានណាតែចូលលេងបាត់ឆ្នោតឲ្យដល់ពេលសំទីគាត់រៀងលេងឡងណាអូអត់ចូលទេបងប្អូនអូក្រេវភ្លាមហ្មងងទៅខ្ញុំវិញអត់ថាទេបងប្អូនធ្វើការជាមួយគ្នារាប់ឆ្នាំមកហើយអត់គម្រាមកំហែងឯងចរចាចូលឲ្យតែដឹងថាអ្នកឯងអញ្ចឹងបន្តិចទេបងប្អូនរំពៀកផ្លូវចិត្តអត់ព្រោះអីព្រោះមនុស្សបងប្អូនស្អាតមែនទែនស្អាតតាមទ្វាមនុស្សគាត់ទៅឃើញតំនទីបាតកម្មនេះដូរពីបាតកម្មហែតាមខ្នល់ណាមកបាតកម្មអង្គុយវិញកាន់ការឈូកកាន់ការអីខ្ញុំថានេះក៏ខូចក៏ខូចម្លេះមកទីមិនចេះអស់រឿងការពិតទៅវាចង់បាតកម្មដើរតាមខ្នល់ប៉ុន្តែវាឃើញដបងឆក់វាឃើញអាក្រោកវាឃើញបន្លាលួសឃើញគេរៀបចំហើយនោះដល់ពេលអញ្ចឹងវាអត់ហ៊ានដល់អត់ហ៊ានបំណាត់កថាធ្វើហើយនោះដូច្នេះត្រូវកែទៅវិញទៅជាអង្គុយស្មឹងស្មានទៅរកណាមព្រោះអាខ្លះមិនភ្នែកទៅរកឃើញស្រីស្អាតឯណាទេស្មឹងស្មានស្អីបងប្អូនសមាធិហ្នឹងគេធ្វើយូរយូរណាតែឯងទៅអង្គុយស្មិចភ្នែកអាមុខគេនោះសំនាទីកម្មសខាមដឹងរឿងអីអាស្មិចភ្នែកមីងមួយមាំងសំនាទីនោះពោះមកគិតដើរប្រោះទឹកឲ្យគេអូយដឹងស្អីវាកក្រិចណាបងប្អូនវាកក្រិចខ្លាំងណាស់បងប្អូនខ្ញុំថាយីអាគាត់នេះពេលនាំគេបាតកម្មអង្គបាតកម្មហែទេដល់ឃើញដបងឆក់ឃើញអាក្រក់ឃើញបន្លាលក់ដូចថាមិនស្រួលទេអញ្ចឹងកុំឲ្យខាតគឺថាកុំឲ្យខ្មាស់គេគឺឯងទៅអង្គុយដែរឥឡូវក្រោយពីអង្គុយឲ្យចេញពីស្អីទៅខ្ញុំនិយាយដដែលបើចង់ធ្វើឲ្យមានការបោះឆ្នោតសាជាថ្មីឡើងវិញមិនបាច់ប្រើឈាមទៀតមិនបាច់ប្រើញើសទៀតគុំតែយក55ប្រកាសអត់យក55អត់យកតែមកឲ្យតែប្រកាសគណៈបកប្រជាជននឹងគឺអីពីព្រោះកៅអីកាលណាគណៈបកមួយមិនយកកៅអីដែលនៅសល់គេត្រូវយកទៅចែកគណៈបកដែលមានកៅអីក្នុងរដ្ឋសភាយកទៅគណៈបកដែលមានកៅអីក្នុងរដ្ឋសភា12បកហ្នឹងហើយយកទៅគណៈបកមួយមិនយកទៅគណៈបកមួយនោះអស់គណៈបកប្រជាជនយក123អានឹងស៊ីបាយគេស៊ីតែមួយចានអានឹងចង់ស៊ី10ចានគេបានបាយច្រើនស៊ីឆ្ងាញ់ស៊ី10ចានស៊ីចូលហើយណាស៊ី10ចានស៊ីចូលហើយស៊ីអត់ចូលទេប៉ុន្តែគេដឹងចំណុចខ្សោយរបស់គណៈបកសង្គ្រោះជាតិវាភ័យខ្លាចបាត់អាហារ5ស្អីនោះកម្មសខាគាត់និយាយដដែលណែកុំយកអាហារ5ស្អីនោះអត់បោះបង់ចោលទេណាខ្ញុំនិយាយហើយហើយតែគេយកបងប្អូនដល់ពេលគេដឹងចំណុចខ្សោយគណៈបកប្រជាជនក៏មានមហោណែកៅអី55ហ្នឹងបើអត់យកគឺយកមកចែកគ្នាហ្មងកម្មសខាសំនឹងទីគាត់ភ័យអាពួកតំណាងរាជគាត់ឆ្នោតវាភ័យវាកាត់អាវរួចហើយនោះវាភ័យគាត់គេយកអាហារ5កៅអីនោះគាត់គេយកអាហ្នឹងណាគម្រាមបានតែអ្នកខ្លាចទេបងប្អូនប៉ុន្តែបាក់អ្នកខ្លាចវិញណាអាហ្នឹងពាក្យខ្មែរយើងគេនិយាយថាម៉េចទេអាអ្នកលេងជួបអាអ្នកមែនអាហ្នឹងឯងញាក់សាច់ឲ្យជួបអញដងមើលសាច់ឲ្យជួបអញដងមើលខ្ញុំលើករឿងមួយ អាប៉ែមួយហ្នឹងវាជិះឡានឡង់ស៊ីសឺ តម្លៃជាង 100000 ជិត 200,000 នៅតាកដាលហ្នឹង។ ខ្ញុំយកពីមនុស្សចេញពីផ្សារមក ជទៀតគ្នាយកជទៀត ក្នុងចំណោមមនុស្សហ្នឹង អ្នកអាឡានហ្នឹងមួយ ហើយនឹងមានតាក្លូមួយនៅក្នុងហ្នឹងដែរ។ តាក្លូវាជិះទៅជទៀតទៅជទៀតទៀត ទីក្លូនៅក្បែរអែបឡានហ្នឹង អាតាក្លូរើទៅ អាឡានហ្នឹងវាខ្លាចបាក់ឡាន វាងាកទៅឆ្វេង អាតាក្លូនៅស្ដាំឡាន អាឡានងាកទៅឆ្វេងតិច តាក្លូបានប្រឡោះរកទៅរកកន្លែងឡានទៀត។ អានោះខ្លាចក្លូប៉ះឡាន ងាកទៅឆ្វេងទៅទៀត តាក្លូឃើញទៅលេខរកទៅទៀត 3 4 5ដង អាអ្នកឡានចេញកញ្ចក់ហ្មង ព្រោះអ្នកមានចឹង អ្នកមានហើយ អ្នកក្រស្រុកខ្មែរគឺចឹង ខ្លាចអ្នកមានខ្លាំងណាស់។ អាអ្នកមានទៅចុចកញ្ចក់ត្រឡប់តាក្លូហ្មង អ្នកអាកញ្ចាស់ អញងាកមកណា អញចង់ឲ្យឡានអញទៅមុខណា មិនឯងចិត្តរមករមក អាក្លូកញ្ចាស់ឯងហ្នឹងប៉ះឡានអញ លក់អាក្លូកញ្ចាស់ហ្នឹងចងឡានអញកំបាប់ អញចង់មកអាកញ្ចាស់។ គាត់នឹកឃើញតែកម្រាមអញ្ចឹង តាស៊ីក្លូនខ្លាចណាម៉ែអើយ លូតចុះពីលើស៊ីក្លូពុបមកឈរចាប់មុខ ហេ អញកំពុងចង់លួចបងរកស៊ីប្រឡាក់ហ្នឹង មិនមកកម្រាមអញ អញកំពុងចង់លួចបង។ បងប្អូនអើយ និយាយពីបិទកញ្ចក់ឡានលឿននោះ បិទពុតរលរទៅមុខហ្មង ខ្ញុំថានោះអាអ្នកលេងប៉ះចំអាអ្នកមែនទេតើ។ ជូនដំណឹង គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យសូមជម្រាបជូនដំណឹងដល់បងប្អូនសមាជិកនិងអ្នកគាំទ្រឲ្យបានជ្រាបថា គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងរៀបចំធ្វើវេទិកាជួបជាមួយសមាជិកនិងអ្នកគាំទ្រ ដែលនឹងប្រារព្ធធ្វើនៅថ្ងៃសៅរ៍ទី22 ខែវិច្ឆិកា ឆ្នាំ2014 វេលាម៉ោង8:30នាទីព្រឹក ដែលមានទីតាំងនៅផ្លូវជាតិលេខ5 ចម្ងាយ150ម៉ែត្រពីស្ពានថ្ម ស្ថិតនៅក្នុងភូមិខ្នាចរមាស ឃុំបឹងខ្នា ស្រុកបាកាន ខេត្តពោធិ៍សាត់។ ព័ត៌មានលម្អិតសូមទាក់ទងមកកាន់លេខទូរស័ព្ទ 099 53 2003 ឬ096 24 24 509។ សូមបញ្ជាក់ថា លោកខឹមវាសនា ប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ នឹងចូលរួមជាវាគ្មិនក្នុងវេទិកានេះ។ អាស្រ័យដោយបានជម្រាបជូនខាងលើ បងប្អូនប្រជាពលរដ្ឋអាចចូលរួមស្ដាប់ បញ្ចេញមតិយោបល់ ឬសាកសួរដេញដោលទៅកាន់លោកវាគ្មិនក្នុងវេទិកានេះដោយសេរី។ សូមអរគុណ។ សូមរងចាំស្ដាប់ការផ្សាយរបស់កម្មវិធីសំឡេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនៅថ្ងៃស្អែកជាបន្តទៀត។ កម្មវិធីយើងសូមទទួលយកការទីទានពីគ្រប់មជ្ឈដ្ឋានទូទៅ តាមរយៈលេខទូរស័ព្ទ 012 36 36 និង22 012 53 2003 011 53 2003 015 53 2003 ឬតាមរយៈគេហទំព័រ www.camldp.org ដូចម្ដេចអូយ យកចាំជានិច្ចនៅយើងអាចជិះរំលែកទៀមទាអំណាច ថាតើយើងអាចទៀមទាដូចម្ដេច អូយ យកចាំជានិច្ចនៅយើងអាចជិះរំលែក ដើម្បីចំណងប្របីចំណុចរបស់ពួកយើង ជួយឲ្យដុំគ្នាក្រោកឡើង ក៏សូមលើកអំណាចប្រាក់ក្រ ប្របីចំណុចប្របីចំណុចរបស់ពួកយើង ជួយឲ្យដុំគ្នាក្រោកឡើង ក៏សូមលើកអំណាចប្រាក់ក្រ។ យន្តការ